សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីម៉ាស៊ីនដែលអត់បានប្រភេទថង់ពីរប្រភេទដែលថង់ប្រភេទក្រើមម្ខាងថ្លាម្ខាងនិងថង់ប្រភេទមួយទៀតថ្លាទាំងសងខាងអញ្ចឹងតិចទៀតខ្ញុំនឹងតេស្តសាកល្បងឲ្យបងប្អូនទាំងអស់គ្នាមើលថាវាអត់របៀបម៉េចម៉ាស៊ីនមួយអត់បានពីរប្រភេទថង់ដែលម្ខាងថ្លាម្ខាងក្រើមហ្នឹងបងហ្នឹងបាទអញ្ចឹងឥឡូវខ្ញុំតេស្តប្រភេទថង់ដែលថង់ក្រើមម្ខាងថ្លាម្ខាងខ្ញុំតេស្តប្រភេទហ្នឹងសិនយើងលើកនេះឡើងមកអញ្ចឹងយើងដាក់វាចូលក្នុងប្រឡោះចូលកដាលនេះមកបាទដាក់ចូលប្រឡោះហ្នឹងមកស្មើអញ្ចឹងមកនេះអូច្រអូវាណាអញ្ចឹងយើងចង្កត់វាមកកត់ឲ្យចូលក្នុងកលៈវាណាហើយយើងចុចខាងនេះវាមានខាងស្ងួតនិងខាងទឹកសំណើមនេះខាងស្ងួតនេះខាងសំណើមរបស់យើងសំណើមតិចតិចយើងដាក់ខាងនេះមកបើរបស់យើងស្ងួតយើងដាក់ខាងនេះមកបាទអញ្ចឹងអានេះយើងរបស់យើងតិចដែររបស់ដែលយើងអាំងថង់វាតិចដែរអញ្ចឹងយើងបន្ថយកម្លាំងបឺនរបស់វាបន្តិចទៅអញ្ចឹងយើងចុច start នេះមកបាទនេះវាចាប់ដើមដំណើរការបឺនហើយពេលដែលវាអត់រួចរាល់វាអូតូសៀលឲ្យយើងនេះវារួចរាល់វា auto OK តែពេលវារត់ភ្លើងអស់អញ្ចឹងបានន័យថា OK ហើយអញ្ចឹងយើងអាចបើកបានហើយនេះធ្នេវាអាចទទួលយកបានធ្នេធំល្អស្អាតពុតស្អាតបានល្អអត់មានរួញថង់ឬក៏ឆេះថង់ទេខ្យល់បឺតចេញអស់ស្អាតនេះស្រោមឡៃកណាត់ទេណាតែយើងអត់ទៅវាឡើងរឹងព្រោះខ្យល់វាចេញអស់ហើយអត់បានស្អាតហ្នឹងហើយចាំមកប្រភេទទៀតខ្ញុំអត់មកប្រភេទទៀតឲ្យមើលបាទនេះសម្រាប់ថង់ថ្លាទាំងសងខាងអញ្ចឹងដើម្បីអត់វាបានយើងចុចប៊ូតុងនេះមួយមកយើងត្រឡប់មកវិញមកវាលៀនចេញកំពុងបើខ្យល់នេះមកអញ្ចឹងអានេះតាមប្រភេទដែលយើងធ្វើច្រើនធ្វើតិចណាបរិមាណនៅក្នុងថង់បើច្រើនយើងតម្លើងលេខតិចមកដើម្បីវាបើកម្លាំងខ្យល់ក្នុងថង់នឹងអស់តែបើសិនជាតិចយើងតម្លាក់លេខតាមហ្នឹងទៅតែឥឡូវខ្ញុំសាកដាក់ត្រឹមលេខ5ព្រោះអវ៉ាន់នៅក្នុងថង់វាច្រើនដែរអញ្ចឹងខ្ញុំសាកតេស្តវាសាកមើលនេះយើងដាក់មាត់ថង់ចូលក្រោមមួយលើមួយអញ្ចឹងប្រឡោះកំពុងហ្នឹងគឺត្រូវចូលក្នុងថង់ណាចូលក្នុងថង់យើងសេរីវាមកនេះខ្ញុំដៃមួយខាងថតដៃមួយខាងកាន់អវ៉ាន់អញ្ចឹងរៀងបាក់ថតតិចអញ្ចឹងយើងសេរីវាមកសេរីវាធ្វើមិនឲ្យចំណាក៏បានដែរជាហៀងក៏បានក្រោយក៏បានមុខក៏បានដែរសំខាន់យើងដាក់វាឲ្យចូលក្នុងអំពង់ដាក់ចូលក្នុងថង់ហ្នឹងសេរីថង់ហ្នឹងឲ្យស្អាតមកយើងចង្កត់វាទៅបាទចង្កត់វាទៅអញ្ចឹងយើងចុចនេះ start មកវាកំពុងដំណើរការហើយពេលដែលវាដំណើរការអញ្ចឹងអានេះវាអត់ដូចដែលយើងអត់ស្ងួតណាអត់ថង់គ្រើមម្ខាងថ្លាម្ខាងណាអញ្ចឹងមុនយើងមើលចាំជាក់ស្ដែងយើងចង់បានបរិមាណបឺតកម្លាំងខ្យល់ប៉ុណ្ណាឧទាហរណ៍ថាប៉ុណ្ណឹង OK ហើយយើងទទួលយកបានហើយអញ្ចឹងយើងចុចសៀលយកហ្មងនេះចុចសៀលមកអានេះវាបន្ថយលេខនេះមកធ្លាក់មកដល់0 OK អញ្ចឹងវាលោតហើយយើងអាចវារត់ភ្លើងអញ្ចឹងហើយយើងអាចបើកបានហើយបើកវាមើលហ្នឹងហើយនេះនេះអូតវានេះអូតបានល្អបឺតខ្យល់ល្អដូចគ្នា